បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការបកប្រែអត្ថបទទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអត្ថបទថ្មីមួយពាក់ព័ន្ធទៅនឹងប្រវត្តិរូបរបស់លោក Bill Gates ថាតើលោក Bill Gates គឺជាអ្នកណាអូខេឥឡូវយើងតាមដានទស្សនាទាំងអស់គ្នាដូចតទៅនេះគឺជាអត្ថបទពាក់ព័ន្ធទៅនឹងប្រវត្តិរបស់លោក Bill Gates អូខេឥឡូវយើងអានទាំងអស់គ្នាឬក៏បកប្រែទាំងអស់គ្នាតែម្ដង Bill Gates was born on October 28, 1955 in Seattle in a family having rich business, political and community service background. His grandfather was a state legislator and a mayor. His grandfather was vice president of National Bank and his father was a lawyer. លោក Bill Gates បានកើតនៅថ្ងៃទី28 តុលា1955នៅក្នុងទីក្រុងមួយនៅក្នុងក្រុមគ្រួសារដែលមានបរិយាកាសនៃសហគមន៍នយោបាយនិងអាជីវកម្មជីតាដ៏អស្ចារ្យរបស់លោកគឺជាអ្នកតាក់តែងច្បាប់រដ្ឋមួយរូបអូខេ State Legislator អ្នកតាក់តែងច្បាប់រដ្ឋនិងជាមេធាវីMayor ហ្នឹងបកប្រែថាបាទចៅហ្វាយក្រុងណាបាទ His grandfather ជីតារបស់រូបលោកគឺជាអនុប្រធានធនាគារជាតិអូខេនិងឪពុករបស់រូបលោកគឺជាមេធាវីមួយរូបលោក Bill អូខេឥឡូវខ្ញុំមកចង់អាននេះយើងអាចបកប្រែតែម្ដងលោក Bill Gates បានជាជាក់ថានឹងទទួលបានគោលដៅឬក៏នឹងសម្រេចគោលដៅរបស់លោកតាមរយៈការខិតខំប្រឹងប្រែងលោកក៏បានជឿជាក់ថាប្រសិនបើអ្នកគឺជាមនុស្សឆ្លាតហើយស្គាល់ពីរបៀបប្រើភាពវៃឆ្លាតរបស់ខ្លួនអ្នកអាចសម្រេចគោលដៅនិងដល់គោលដៅរបស់ខ្លួន From his early day តាំងពីដើមមកលោក Bill Gates គឺជាមនុស្សដែលមានមហិច្ឆតាអ្នកប្រកួតប្រជែងនិងជាមនុស្សដែលឆ្លាតវៃគុណសម្បត្តិទាំងអស់នេះ this quality ណាគុណសម្បត្តិទាំងអស់នេះបានជួយឲ្យលោកទទួលបានមុខតំណែងដ៏អស្ចារ្យនៅក្នុងអាជីពមួយលោក Bill Gates ត្រូវបានគេចាត់ទុកដោយមិត្តភ័ក្តិនិងគ្រូបង្រៀនរបស់លោកថាជាក្មេងដែលឆ្លាតបំផុតក្នុងបរិវេណនៃសាលាឪពុកម្ដាយលោក Bill Gates បានដឹងពីទេពកោសល្យឬក៏ភាពឆ្លាតវៃរបស់កូនប្រុសរបស់ពួកគេហើយបានសម្រេចចិត្តបាទចុះឈ្មោះបញ្ជូនរូបលោកឲ្យចូលរៀននៅសាលាឯកជនមួយនោះគឺជាការសម្រេចចិត្តដ៏មានសារៈសំខាន់បំផុតនៅក្នុងជីវិតរបស់លោក Bill Gates ដែលរូបលោកគឺត្រូវបានគេណែនាំលើកដំបូងចំពោះកុំព្យូទ័រលោក Bill Gates ហើយនិងមិត្តភ័ក្តិជាច្រើនរបស់រូបលោកគឺត្រូវបានគេចាប់អារម្មណ៍ខ្លាំងណាស់ពាក់ព័ន្ធទៅនឹងកុំព្យូទ័រហើយបានបង្កើតក្រុមបាទអ្នកសរសេរកម្មវិធីជាច្រើននៅក្នុងចុងឆ្នាំ1968ក្រុមនេះពួកគេបានរកឃើញមធ្យោបាយមួយដើម្បីអនុវត្តជំនាញកុំព្យូទ័ររបស់ពួកគេនៅមហាវិទ្យាល័យនៃក្រុង Washington ប៉ុន្មាន in the next បាទជាមានថាមួយឆ្នាំក្រោយបាទមកពួកគេបានទទួលឱកាសដំបូងនៅក្នុងក្រុមហ៊ុនផ្នែក Informal Science វិទ្យាសាស្ត្រព័ត៌មានដែលពួកគេត្រូវបានគេជ្រើសតាំងជាអ្នកសរសេរកម្មវិធីជាច្រើន ISI ហ្នឹងគឺជាក្រុមហ៊ុនមួយណាគាត់ថាក្រុមហ៊ុនវិទ្យាសាស្ត្រព័ត៌មានបានផ្ដល់បាទថវិកាឬក៏បានបង់ថវិកាដល់ពួកគេនៅពេលដែលខ្លួនបង្កើតលុយពីកម្មវិធីរបស់ក្រុមមួយនេះជាលទ្ធផលនៃកិច្ចព្រមព្រៀងអាជីវកម្មបានចុះហត្ថលេខាជាមួយនឹងក្រុមហ៊ុន Informal Science Inc. ក្រុមនេះក៏បានក្លាយជាអាជីវកម្មផ្លូវច្បាប់លោក Bill Gates ហើយនិងមិត្តភ័ក្តិជិតស្និទ្ធរបស់លោកឈ្មោះ Alan បានបង្កើតនៅក្រុមហ៊ុនថ្មីរបស់ខ្លួនឈ្មោះ Trav-O Data ពួកគេបានវិវត្តក្រុមហ៊ុនកុំព្យូទ័រតូច
ដើម្បីវាស់ស្ទង់នៅលំហូរ traffic ពីគម្រោងនេះពួកគេបានរកប្រាក់ចំណូលបាន $20,000 សម័យនៃ Draft Data បាន came to earn in ខ្ញុំบอกថាបានបញ្ចប់នៅពេលដែលលោក Bill Gates បានចាក់ចែងពីមហាវិទ្យាល័យបន្ទាប់ពីបញ្ចប់ថ្នាក់graduating ពីបន្ទាប់ពីបញ្ចប់ថ្នាក់ពី Lakeside លោក Bill បានចុះឈ្មោះចូលរៀននៅសាកលវិទ្យាល័យ Harvard ក្នុងឆ្នាំ 1973 គឺជាសាកលវិទ្យាល័យមួយដែលល្អបំផុតនៅក្នុងប្រទេសនោះអូខេរូបលោកបានចំណាយពេលស្ទើរតែរាល់យប់អូខេនៅពីមុខកុំព្យូទ័រនៅសាលាហើយថ្ងៃបន្ទាប់លោកគេងលក់នៅក្នុងថ្នាក់បន្ទាប់ពីការចាក់ចែងពីសាលារូបលោកស្ទើរតែបាត់បង់ខ្លួនហើយឬក៏មិនថាបាត់បង់អាយុជីវិតណាពីពិភពនៃកុំព្យូទ័រលោក Bill Gates និងមិត្តភ័ក្តិរបស់លោកឈ្មោះ Paul Allen នៅតែទំនាក់ទំនងយ៉ាងជិតស្និទ្ធឬក៏យើងបកប្រែថានៅតែតាក់ទងគ្នាយ៉ាងជិតស្និទ្ធបើទោះបីជាពួកគេនៅឆ្ងាយពីសាលាក៏ដោយពួកគេជារឿយៗពិភាក្សាគ្នានៅគំនិតថ្មីសម្រាប់គម្រោងអនាគតហើយលទ្ធភាព possibility យើងបកប្រែថាលទ្ធភាពនៃការចាប់ផ្ដើមធ្វើអាជីវកម្មនៅចុងឆ្នាំទី1របស់លោក Bill Gates Allen បានជិតស្និទ្ធជាមួយនឹងរូបលោកដូច្នេះហើយពួកគេអាចដកស្រង់គំនិតគ្នាមួយចំនួន follow some of their idea ណារដូវក្តៅនោះពួកគេបានទទួលបានការងារនៅក្នុង Honeywell Allen បានបន្តជំរុញឲ្យលោក Bill Gates បើកនៅក្រុមហ៊ុន software ថ្មីមួយក្នុងរយៈពេល1ឆ្នាំលោក Bill Gates បានបោះបង់ការសិក្សាពីសាកលវិទ្យាល័យ Harvard បន្ទាប់មករូបលោកបានបង្កើតនៅ Microsoft ចក្ខុវិស័យរបស់ Microsoft គឺកុំព្យូទ័រមួយនៅលើតុហើយនឹង software Microsoft នៅលើកុំព្យូទ័រទាំងអស់លោក Bill Gates គឺជាមនុស្សដែលមានចក្ខុវិស័យហើយខិតខំប្រឹងប្រែងធ្វើការខ្លាំងណាស់ដើម្បីសម្រេចបាននូវចក្ខុវិស័យរបស់រូបលោកជំនឿជឿជាក់របស់រូបលោកនៅក្នុងភាពឆ្លាតវៃនិងការខិតខំប្រឹងប្រែងធ្វើការបានធ្វើឲ្យលោកមានមកដល់សពថ្ងៃនេះអូខេ He does not believe រូបលោកមិនជឿទៅនឹងព្រេងសំណាងឬក៏ព្រះជាម្ចាស់អីទេប៉ុន្តែគ្រាន់តែខិតខំប្រឹងប្រែងធ្វើការនិងមានការប្រកួតប្រជែង Microsoft របស់លោក Bill Gates គឺមានការប្រកួតប្រជែងដ៏ល្អសម្រាប់ក្រុមហ៊ុន software ដទៃទៀតហើយរូបលោកនឹងបន្តប្រកួតប្រជែងរហូតទៅដល់រូបលោកស្លាប់ He like to play រូបលោកចូលចិត្តលេងហ្គេមដែលមានហានិភ័យនិងហ្គេមដែលគ្រប់គ្រងពិភពលោកជំនឿជឿជាក់របស់រូបលោកគឺមានឥទ្ធិពលខ្លាំងណាស់ដែលជួយឲ្យរូបលោកបង្កើនទ្រព្យសម្បត្តិនិងភាពផ្ដាច់ការរបស់រូបលោកនៅក្នុងឧស្សាហកម្មមួយនេះលោក Bill Gates គឺមិនមែនជាមនុស្សដែលលោភលន់អីទេជាការពិតរូបលោកផ្ដល់ឲ្យមនុស្សម្នានៅពេលដែលកុំព្យូទ័រមានវត្តមានឡើងអ៊ីនធឺណិតនិងប្រភេទនៃការផ្ដល់មូលនិធិជាច្រើនទៀត30 years back ប្រហែលឆ្នាំក្រោយនោះរូបលោកបានបំពេញទស្សនកិច្ចទៅសាលាបឋមសិក្សា Einstein នៅ Chicago ហើយបានប្រកាសផ្ដល់មូលនិធិដល់សាលា Chicago ហើយនិងសារមន្ទីរជាច្រើនទៀតដែលរូបលោកបានបរិច្ចាគប្រាក់ចំនួនសរុប$110 លានសហរដ្ឋអាមេរិកនិងកុំព្យូទ័រជាច្រើនទៀតហើយបានផ្ដល់នៅការផ្សារភ្ជាប់អ៊ីនធឺណិតទៅកាន់សាលាជាច្រើនឬក៏សាលាមួយចំនួនទី2លោក Bill Gates បានបរិច្ចាគទឹកប្រាក់$38 លានសម្រាប់ការកសាងវិទ្យាស្ថានកុំព្យូទ័រនៅសាកលវិទ្យាល័យ Stanford អូខេនេះគឺជាអត្ថបទ
បកប្រែអំពីប្រវត្តិរបស់លោក Bill Gates អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អំពីប្រវត្តិលោក Bill Gates ថាតើលោក Bill Gates គឺជាអ្នកណាគេហើយចក្ខុវិស័យឬក៏ទស្សនៈរបស់គាត់ហ្នឹងតើគាត់គឺជាមនុស្សបែបម៉េចដូចយើងបានបកប្រែហើយថាលោក Bill Gates គាត់មិនជឿទៅលើព្រះឬក៏ព្រះសំណាងអីទេគាត់ឲ្យតម្លៃទៅលើការខិតខំប្រឹងប្រែងធ្វើការអូខេអញ្ចឹងការបកប្រែបញ្ចប់តែប៉ុណ្ណេះសូមជម្រាបលា